គ្រាន់តែបើកវ៉ាវីដេអូមកភ្លាមមកភ័ក្របងខ្ញុំបានមកហើយខ្ញុំកំពុងតែឆ្ងល់នេះស្មាតគេឲ្យខ្ញុំទៅអីឥឡូវខ្ញុំសួរខ្ញុំថាហៅទៅអីគេថាខ្ញុំនឹងធ្វើបុកល្ហុងហូបបងខ្ញុំថាធ្វើតាហើយខ្ញុំក៏បានចុះហើយភ័ក្របងខ្ញុំបានម្នាក់ទៀតជួបគ្នាទាំងអស់គ្នាអញ្ចឹងបានសប្បាយ និយាយក្នុងដៃ ជីប្រានិយាយលេងសើចដល់គ្នាប្រាឥឡូវបានមកដល់ទីហើយនេះហើយខ្ញុំក៏បានយកទៅកួនហើយនឹងមកទេដើម្បីធ្វើបុកល្ហុងខ្ញុំបានហាន់សណ្តែកគួររសាបានចិត្តល្ហុងហើយចំណែកសុកលឹមវិញក៏បានហាន់ក្រូចឆ្មាជួយគ្នាម្ដាយមួយជើងអញ្ចឹងបានឆាប់ហើយហើយដល់ស្មីកន្លែងនេះចិត្តទៅកួនខឹកពួកខ្ញុំស្រីឲ្យទីទួសោះគេខឹងគេមកថាបើខ្ញុំប៉ិនកំប្លែងបងប្អូនឲ្យទៅនៅមួយពួកគាត់ហ្នឹងពួកមកភ័ក្របើខ្ញុំអីហ្នឹងនៅមួយគ្នាតែនេះឲ្យសើចរហូត ប៉ុណ្ណាដៃនឹងក្រៅឆាកហ្នឹងប៉ុណ្ណានំចិនស បងប្អូននេះលឺមិញត្រូវខខ្ញុំដល់ទៅកួនចុយសើដល់ថ្មីថាខ្ញុំស្រែងអីណា ទៅបែរថ្លៃ ប៉ិននិយាយខ្ញុំពេកឥឡូវកន្លែងនេះមិញខ្ញុំថតដល់ដឹងខ្លួនគេភ្ញាក់គេឥឡូវខ្ញុំបានមកហូបទៅនៅវាស្រែអញ្ចឹងទេសភាពស្អាតណាហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរអរគុណបងប្អូនទាំងគ្នាដែលបានមើលវីដេអូខ្ញុំបចប់ bye bye គ្រាន់តែបើកវ៉ាវីដេអូមកភ្លាមមកភ័ក្របងខ្ញុំបានមកហើយខ្ញុំកំពុងតែឆ្ងល់នេះស្មាតគេឲ្យខ្ញុំទៅអីឥឡូវខ្ញុំសួរខ្ញុំថាហៅទៅអីគេថាខ្ញុំនឹងធ្វើបុកល្ហុងហូបបងខ្ញុំថាធ្វើតាហើយខ្ញុំក៏បានចុះហើយភ័ក្របងខ្ញុំបានម្នាក់ទៀតជួបគ្នាទាំងអស់គ្នាអញ្ចឹងបានសប្បាយ និយាយក្នុងដៃ ជីប្រានិយាយលេងសើចដល់គ្នាប្រាឥឡូវបានមកដល់ទីហើយនេះហើយខ្ញុំក៏បានយកទៅកួនហើយនឹងមកទេដើម្បីធ្វើបុកល្ហុងខ្ញុំបានហាន់សណ្តែកគួររសាបានចិត្តល្ហុងហើយចំណែកសុកលឹមវិញក៏បានហាន់ក្រូចឆ្មាជួយគ្នាម្ដាយមួយជើងអញ្ចឹងបានឆាប់ហើយហើយដល់ស្មីកន្លែងនេះចិត្តទៅកួនខឹកពួកខ្ញុំស្រីឲ្យទីទួសោះគេខឹងគេមកថាបើខ្ញុំប៉ិនកំប្លែងបងប្អូនឲ្យទៅនៅមួយពួកគាត់ហ្នឹងពួកមកភ័ក្របើខ្ញុំអីហ្នឹងនៅមួយគ្នាតែនេះឲ្យសើចរហូត ប៉ុណ្ណាដៃនឹងក្រៅឆាកហ្នឹងប៉ុណ្ណានំចិនស បងប្អូននេះលឺមិញត្រូវខខ្ញុំដល់ទៅកួនចុយសើដល់ថ្មីថាខ្ញុំស្រែងអីណា ទៅបែរថ្លៃ ប៉ិននិយាយខ្ញុំពេកឥឡូវកន្លែងនេះមិញខ្ញុំថតដល់ដឹងខ្លួនគេភ្ញាក់គេឥឡូវខ្ញុំបានមកហូបទៅនៅវាស្រែអញ្ចឹងទេសភាពស្អាតណាហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរអរគុណបងប្អូនទាំងគ្នាដែលបានមើលវីដេអូខ្ញុំបចប់ bye bye គ្រាន់តែបើកវ៉ាវីដេអូមកភ្លាមមកភ័ក្របងខ្ញុំបានមកហើយខ្ញុំកំពុងតែឆ្ងល់នេះស្មាតគេឲ្យខ្ញុំទៅអីឥឡូវខ្ញុំសួរខ្ញុំថាហៅទៅអីគេថាខ្ញុំនឹងធ្វើបុកល្ហុងហូបបងខ្ញុំថាធ្វើតាហើយខ្ញុំក៏បានចុះហើយភ័ក្របងខ្ញុំបានម្នាក់ទៀតជួបគ្នាទាំងអស់គ្នាអញ្ចឹងបានសប្បាយ និយាយក្នុងដៃ ជីប្រានិយាយលេងសើចដល់គ្នាប្រាឥឡូវបានមកដល់ទីហើយនេះហើយខ្ញុំក៏បានយកទៅកួនហើយនឹងមកទេដើម្បីធ្វើបុកល្ហុងខ្ញុំបានហាន់សណ្តែកគួររសាបានចិត្តល្ហុងហើយចំណែកសុកលឹមវិញក៏បានហាន់ក្រូចឆ្មាជួយគ្នាម្ដាយមួយជើងអញ្ចឹងបានឆាប់ហើយហើយដល់ស្មីកន្លែងនេះចិត្តទៅកួនខឹកពួកខ្ញុំស្រីឲ្យទីទួសោះគេខឹងគេមកថាបើខ្ញុំប៉ិនកំប្លែងបងប្អូនឲ្យទៅនៅមួយពួកគាត់ហ្នឹងពួកមកភ័ក្របើខ្ញុំអីហ្នឹងនៅមួយគ្នាតែនេះឲ្យសើចរហូត ប៉ុណ្ណាដៃនឹងក្រៅឆាកហ្នឹងប៉ុណ្ណានំចិនស បងប្អូននេះលឺមិញត្រូវខខ្ញុំដល់ទៅកួនចុយសើដល់ថ្មីថាខ្ញុំស្រែងអីណា ទៅបែរថ្លៃ ប៉ិននិយាយខ្ញុំពេកឥឡូវកន្លែងនេះមិញខ្ញុំថតដល់ដឹងខ្លួនគេភ្ញាក់គេឥឡូវខ្ញុំបានមកហូបទៅនៅវាស្រែអញ្ចឹងទេសភាពស្អាតណាហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរអរគុណបងប្អូនទាំងគ្នាដែលបានមើលវីដេអូខ្ញុំបចប់ bye bye។